ប្រទេសជី7សន្យាធ្វើឲ្យរុស្ស៊ីបាត់បង់ធ្ងន់ធ្ងរក្នុងសង្គ្រាមនៅអ៊ុយក្រែនក្នុងថ្ងៃខួប2ឆ្នាំនៃសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែនថ្នាក់ដឹកនាំប្រទេសមហាអំណាចជី7បានជ្រើសរើសទីក្រុងគៀវដើម្បីជួបប្រជុំគ្នាសម្ដែងការគាំទ្រដល់អ៊ុយក្រែនហើយនឹងបានសន្យាធ្វើឲ្យរុស្ស៊ីខាតបង់ធ្ងន់ធ្ងរក្នុងសង្គ្រាមថ្ងៃសៅរ៍ទី24កុម្ភៈក្រុមប្រទេស G7 ក៏បានប្រកាសដាក់វិធានការជាច្រើនដើម្បីបិទផ្លូវហិរញ្ញវត្ថុកំឲ្យរុស្ស៊ីយកទៅបំពន់ភ្លើងសង្គ្រាមទន្ទឹមនឹងគ្នានោះ G7 ក៏បានព្រមមានប្រទេសចិនអ៊ីរ៉ង់និងកូរ៉េខាងជើងកំឲ្យជួយផ្ដល់គ្រឿងសឹកចម្បាំងទៅរុស្ស៊ីពុំមែនជារឿងចម្លែកទេដែលក្រុមប្រទេស G7 ជួបប្រជុំគ្នាកម្រិតថ្នាក់ប្រមុខរដ្ឋាភិបាលដោយជ្រើសរើសទីក្រុងគៀវរបស់អ៊ុយក្រែនជាកន្លែងប្រជុំនេះជាការសម្ដែងក្តីគាំទ្រចំពោះអ៊ុយក្រែននៅចំពោះមុខសង្គ្រាមឈ្លានពានរបស់រុស្ស៊ីឈានចូលឆ្នាំទី3ក្រុមប្រទេស G7 ប្រកាសក្នុងសេចក្តីថ្លែងការថានឹងធ្វើឲ្យរុស្ស៊ីខាតបង់កាន់តែធំនៅក្នុងភ្លើងសង្គ្រាមត្រូវបន្ថយឬកាត់ផ្ដាច់ប្រភពចំណូលរុស្ស៊ីរារាំងគ្រប់មធ្យោបាយកុំឲ្យរុស្ស៊ីមានប្រភពហិរញ្ញវត្ថុដើម្បីយកទៅបញ្ឆេះបំពន់សង្គ្រាមវិធានការនោះមានជាអានការដាក់ទណ្ឌកម្មលើវិស័យហិរញ្ញវត្ថុក្រុមហ៊ុនរុស្ស៊ីជាមួយរុស្ស៊ីនិងសេដ្ឋីរុស្ស៊ីដែលក្រុមសមាជិក G7 ទើបប្រកាសចេញថ្មីនេះជាមួយគ្នានេះដែរប្រទេស G7 ក៏បានលើកឡើងក្តីបារម្ភពីមហាអំណាចចិនអ៊ីរ៉ង់និងកូរ៉េខាងជើងដែលជួយផ្ដល់អាវុធនិងគ្រឿងឧបករណ៍សឹកឲ្យរុស្ស៊ីប្រទេស G7 មិនញញើតនិងព្រមមានចំចំពោះរដ្ឋបាលក្រុងប៉េកាំងក្រុងតេអ៊ីរ៉ង់និងក្រុងឃ្យុងយ៉ាងថាកុំឲ្យលោកដែរជួយផ្ដល់គ្រឿងសឹកចម្បាំងទៅក្រុងមូស្គូឲ្យសោះនៅថ្ងៃអាទិត្យនាយករដ្ឋមន្ត្រីអង់គ្លេសរីស៊ីសូណាក់ប្រកាសយោបល់ថាជាការល្អគួរយកលុយរុស្ស៊ីរាប់ពាន់លានអឺរ៉ូដែលបង្កក់នៅអឺរ៉ុបទៅជួយអ៊ុយក្រែនគួររំលឹកថាតាំងពីផ្ទុះសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនមកធនាគារអឺរ៉ុបបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចបង្កក់លុយនៅទ្រព្យសម្បត្តិរុស្ស៊ីចំនួន350ពាន់លានអឺរ៉ូជាប្រតិកម្មតបលោកឌីមីត្រីមេវេដាវថ្នាក់ដឹកនាំជាន់ខ្ពស់នៃក្រុមប្រឹក្សាសន្តិសុខរុស្ស៊ីបានថ្លែងថារុស្ស៊ីនឹងសងសឹកហើយធ្វើឲ្យពួកសត្រូវបច្ចាំលោករងទុកក្រុមប្រទេស G7 មានសហរដ្ឋអាមេរិកជប៉ុនអាល្លឺម៉ង់បារាំងអង់គ្លេសអ៊ីតាលីនិងកាណាដាកិច្ចប្រជុំថ្នាក់ប្រមុខរដ្ឋឆ្នាំនេះក្រុមការដឹកនាំប្រធានផ្លាស់វេនអ៊ីតាលីនាយរដ្ឋមន្ត្រីកាណាដានិងអ៊ីតាលីអញ្ជើញទៅទីក្រុងគៀវដោយផ្ទាល់ចំណែកថ្នាក់ដឹកនាំប្រទេសផ្សេងទៀតចូលរួមប្រជុំតាមអនឡាញក្នុងឱកាសនេះកាណាដានិងអ៊ីតាលីបានចុះកិច្ចព្រមព្រៀងផ្នែកការពារជាតិជាមួយអ៊ុយក្រែនគឺស្រដៀងនឹងកិច្ចព្រមព្រៀងដែលអង់គ្លេសអាល្លឺម៉ង់នៅបារាំងបានចុះហត្ថលេខារួមពីពេលថ្មីៗដែរមានតែប៉ុណ្ណោះក្នុងឆ្នាំ2024នេះកាណាដាសន្យាផ្ដល់ជំនួយយោធាចំនួន 2.3 លានដុល្លារដល់អ៊ុយក្រែនប្រធានគណៈកម្មការអឺរ៉ុបក៏ចូលរួមប្រជុំ G7 នឹងគេដែរអង្គីក្បែរប្រធាននាយកបដិអ៊ុយក្រែនលោកស្រីអូសូឡាវុនដាលីយ៉ានប្រកាសថានឹងផ្ទេរកញ្ចប់ថវិកា4.5លានអឺរ៉ូឲ្យអ៊ុយក្រែននៅខែមីនានេះជាចំណែកមួយនៃការសន្យា50លានអឺរ៉ូរបស់សហភាពអឺរ៉ុបក្នុងឱកាសខួប2ឆ្នាំនៃសង្គ្រាមនៅអ៊ុយក្រែនជាថ្មីម្ដងទៀតប្រធាននាយកបដិអ៊ុយក្រែនបានស្នើជំនួយយោធាបន្ថែមនិងជាបន្ទាន់លោក Volodymyr Zelensky ប្រកាសថាគ្រប់គ្នាដឹងយ៉ាងច្បាស់ស្រេចហើយថាពេលនេះអ៊ុយក្រែនយើងត្រូវការអ្វីខ្លាំងបំផុតដើម្បីការពារផ្លូវអាកាសនិងទឹកដីយើងទុកចិត្តលើអស់លោកគ្រប់គ្នាហើយលោក Zelensky ថ្លែងនេះមិនបញ្ជាក់ចំឈ្មោះសហរដ្ឋអាមេរិកឡើយច្រើនខែហើយរដ្ឋសភាអាមេរិកបានខ្ទេសចំនួនយោធា600,000ដុល្លារដែលត្រូវផ្ដល់ឲ្យអ៊ុយក្រែនទីហ៊ាន31,000នាក់បានស្លាប់ចាប់តាំងពីការវាយលុកពេញបន្ទុករបស់រុស្ស៊ីលោកប្រធាននាយកបដិអ៊ុយក្រែន Volodymyr Zelensky បាននិយាយថាទីហ៊ានអ៊ុយក្រែនចំនួន31,000នាក់បានស្លាប់អំឡុងការវាយលុកពេញបន្ទុករបស់រុស្ស៊ីលោកប្រធាននាយកបដិរូបនេះលើកឡើងថាលោកនៅមិនផ្ដល់ចំនួនទីហ៊ានរងរបួសទេព្រោះនឹងជួយដល់ផែនការយោធារបស់រុស្ស៊ីតាមធម្មតាក្រុមមន្ត្រីអ៊ុយក្រែនមិនដែលបង្ហាញទិន្នន័យអ្នកស្លាប់ឬរបួសជាសាធារណៈទេ
េហើយមានការប៉ាន់ប្រមាណផ្សេងទៀតថាចំនួនអាចមានច្រើនជាងនេះការបង្ហាញទិន្នន័យកងទ័ពបាត់បង់ជីវិតនៅសមរភូមិនេះបានកើតមានឡើងបន្ទាប់ពីមន្ត្រីការពារជាតិនិយាយថាជំនួយលោកខាងលិចទាំងអស់សម្រាប់អ៊ុយក្រែនត្រូវបានពន្យាពេលដែលនាំឲ្យមានការបាត់បង់ជីវិតនៅទឹកដីលោកសេឡែនស្គីបាននិយាយនៅថ្ងៃអាទិត្យថាលោកកំពុងផ្តល់ចំនួនអ្នកស្លាប់ឆ្លើយតបទៅនឹងទិន្នន័យបំពងដែលប្រទេសរុស្ស៊ីបានដកស្រង់មកនិយាយលោកបានបញ្ជាក់ថាទីហ៊ានចំនួន 31,000 អ្នកបានស្លាប់នៅក្នុងសង្គ្រាមនេះមិនមែន 300,000 អ្នកឬ 150,000 អ្នកទេឬដោយអ្វីដែលលោកពូទីនកំពុងកុហកនោះឡើយប៉ុន្តែការបាត់បង់នីមួយៗគឺជាការខាតបង់ធំបំផុតសម្រាប់យើងថ្លែងពីការបាត់បង់ដ៏ធំធេងក្នុងសង្គ្រាមនេះលោកសេឡែនស្គីបាននិយាយថាជនស៊ីវិលរាប់ម៉ឺននាក់បានស្លាប់ក្នុងតំបន់ជាច្រើនគ្រប់គ្រងដោយរុស្ស៊ីប៉ុន្តែចំនួនពិតប្រាកដមិនត្រូវបានគេដឹងទេក្រុមមន្ត្រីអាមេរិកកាលពីខែសីហាបានដាក់ចំនួនទាហានអ៊ុយក្រែនស្លាប់70,000នាក់និងប្រហែល120,000នាក់រងរបួសចំពោះការបាត់បង់របស់រុស្ស៊ីវិញលោកសេឡែនស្គីបាននិយាយថាទាហានរុស្ស៊ីចំនួន180,000នាក់បានស្លាប់និងរាប់ម៉ឺននាក់បានរងរបួសការដឹកជញ្ជូនអាវុធរបស់លោកខាងលិចចំនួន 50% ពុំបានមកដល់ទាន់ពេលវេលាទេរដ្ឋាភិបាលអ៊ុយក្រែនបាននិយាយកាលពីថ្ងៃអាទិត្យទី25កុម្ភៈថាការដឹកជញ្ជូនអាវុធពីសំណាក់ប្រទេសលោកខាងលិចចំនួន 50% ពុំបានមកដល់ទាន់ពេលវេលាទេថ្លែងនៅសន្និសីទដែលបានផ្សាយតាមកញ្ចក់ទូរទស្សន៍ក្នុងទីក្រុងគៀវរដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែនលោករូស្តេមយូមារូវបាននិយាយថាដោយសារតែស្ថានភាពតែងតែយ៉ាប់យ៉ឺននៅពេលនេះការបដិញ្ញាពុំបានទន្ទឹមនឹងការដឹកជញ្ជូនអាវុធនោះទេការប្រាជ្ញាផ្ដល់អាវុធចំនួន 50% មានត្រូវបានផ្ដល់មកឲ្យអ៊ុយក្រែនទាន់ពេលវេលានោះទេលោកបានបន្ថែមថាដូច្នេះមានន័យថាមិនមានសមមាត្រនៃសង្គ្រាមទេយើងងាកទៅមើលសត្រូវវិញសេដ្ឋកិច្ចរបស់ពួកគេជិត200,000កោតពួកគេបានប្រើប្រាស់កញ្ចប់ថវិកាផ្លូវការនិងក្រៅផ្លូវការចំនួន 15% សម្រាប់សង្គ្រាមដែលស្មើជាង150,000,000ដូចនេះបើការដឹកជញ្ជូនអាវុធមកឲ្យអ៊ុយក្រែនមិនទាន់ពេលយើងនឹងបាត់បង់ជីវិតមនុស្សហើយយើងក៏នឹងបាត់បង់ទឹកដីផងដែរខណៈចំនួនបានឈានចូលដល់ឆ្នាំទី3យោធាអ៊ុយក្រែនកំពុងព្យាយាមទប់ទល់ការវាយសន្ធឹបរបស់កងកម្លាំងរុស្ស៊ីនៅតាមសមរភូមិមុខដ៏តឹងតែងយោធានៅក្នុងភាគខាងកើតនិងភាគខាងត្បូងរបស់អ៊ុយក្រែនកំពុងអស់អាវុធនិងកម្លាំងទ័ពហើយប្រទេសរុស្ស៊ីបានដណ្ដើមទីក្រុងដ៏សំខាន់មួយលើដំបូងកាលពីពេលថ្មីៗនេះក្នុងការវាយប្រយុទ្ធគ្នាជិត1ឆ្នាំចុងក្រោយនេះអ៊ុយក្រែនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិសុខមានរយៈពេល10ឆ្នាំជាមួយបណ្ដាសម្ព័ន្ធមិត្តលោកខាងលិចដើម្បីការពារខ្លួនទៅនឹងការវាយប្រហារពីរុស្ស៊ីកិច្ចព្រមព្រៀងសន្តិសុខនេះបានសន្យាបន្តផ្គត់ផ្គង់ជំនួយយោធានិងសន្តិសុខដើម្បីជួយអភិវឌ្ឍមូលដ្ឋានឧស្សាហកម្មការពារជាតិអ៊ុយក្រែនការបណ្ដុះបណ្ដាលទាហានអ៊ុយក្រែនការចែករំលែកព័ត៌មានចារកម្មនិងកិច្ចសហប្រតិបត្តិការសម្រាប់ការពារការវាយប្រហារតាមប្រព័ន្ធបច្ចេកវិទ្យាលោកសេឡែនស្គីបានពិភាក្សាជាមួយរដ្ឋមន្ត្រីការពារជាតិស៊ុយអែតអំពីការធានាសន្តិសុខនិងការផលិតអាវុធរួមគ្នាសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី24ខែកុម្ភៈរបស់ការិយាល័យរបស់លោកសេឡែនស្គីបានឲ្យដឹងថាលោកប្រធានាធិបតីវ៉ូឡូឌីមៀរសេឡែនស្គីនិងរដ្ឋមន្ត្រីការពារជាតិស៊ុយអែតលោកភូលយ៉នសានបានពិភាក្សាអំពីលទ្ធភាពនៃការផលិតអាវុធរួមគ្នានិងការចរចានាពេលអនាគតសម្រាប់ការចុះហត្ថលេខាលើកិច្ចព្រមព្រៀងធានាសន្តិសុខទ្វេភាគីមេដឹកនាំទាំងពីរបានជួបគ្នានៅអ៊ុយក្រែនក្នុងខួប2ឆ្នាំនៃការលុកលុយពេញទំហឹងរបស់រុស្ស៊ីលើអ៊ុយក្រែនហើយរយៈពេល4ថ្ងៃបន្ទាប់ពីស៊ុយអែតបានប្រកាសកញ្ចប់ជំនួយផ្នែកការពារដ៏ធំបំផុតរបស់ខ្លួនសម្រាប់អ៊ុយក្រែនដែលមានតម្លៃ682,000,000ដុល្លារកញ្ចប់ជំនួយចុងក្រោយបង្អស់នោះបាននាំមកនូវតម្លៃសរុបនៃជំនួយយោធាស៊ុយអែតដល់អ៊ុយក្រែនចាប់តាំងពីការចាប់ផ្ដើមនៃការលុកលុយពេញលេញដល់ទៅ33,000,000គ្រូណាស៊ុយអែតឬ2,88,000,000ដុល្លារលោកសេឡែនស្គីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាថ្ងៃនេះគឺជាថ្ងៃដែលសោកនាដកម្មនេះបានចាប់ផ្ដើមហើយវាមានសារៈសំខាន់សម្រាប់យើងនៅពេលដែលមិត្តរបស់យើងនៅទីនេះក្នុងឆ្នាំនេះប្រទេសស៊ុយអែតបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិសុខទ្វេភាគីជាមួយចក្រភពអង់គ្លេសដាណឺម៉ាកអាល្លឺម៉ង់កាណាដាអ៊ីតាលីនិងបារាំងខណៈដែលប្រទេសផ្សេងទៀតបាននិយាយថាពួកគេគ្រោងនឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះពេលខាងមុខ